ផ្នែកទី2អំពីបណ្ដឹងអាពាហ៍ពិពាហ៍ឲ្យរៀបអាពាហ៍ពិពាហ៍មាត្រា15ក្នុងរយៈពេល10ថ្ងៃគិតពីថ្ងៃដែលបិទផ្សាយជាសាធារណៈញាតិក្តីជនដែលមានប្រយោជន៍ក្នុងរឿងនេះក្តីអាចនឹងប្តឹងជំទាស់មិនឲ្យរៀបអាពាហ៍ពិពាហ៍បានមាត្រា16បណ្ដឹងទាស់នេះនឹងយកជាការបានលុះណាតែអ្នកប្តឹងជំទាស់ចុះហត្ថលេខាលើពាក្យរបស់ខ្លួនដោយផ្ទាល់ដៃខ្លួនឯងបណ្ដឹងនេះត្រូវចង្អុលពីមូលហេតុនៃការប្តឹងទាស់មូលហេតុដែលអាចយកមកប្តឹងជំទាស់បាននោះគឺអសមត្ថភាពរបស់បុរសឬនារីឬមានប្រកាសណាមួយដែលច្បាប់ហាមឃាត់ក្នុងមាត្រា5វិជ្ជខណ្ឌទី1មាត្រា6មាត្រា7មាត្រា8នៃច្បាប់នេះមាត្រា17បណ្ដឹងទាស់នោះត្រូវអ្នកប្តឹងជំទាស់ឬតំណាងរបស់ខ្លួនយកទៅជូនគណៈកម្មការប្រជាជនឃុំឬសង្កាត់ខាងលំនៅអនាគតប្រពន្ធគណៈកម្មការនេះត្រូវសម្រេចក្នុងរយៈពេល3ថ្ងៃគិតពីថ្ងៃទទួលបណ្ដឹងទាស់បើអ្នកប្តឹងជំទាស់ឬអនាគតប្តីប្រពន្ធមិនសុខចិត្តនឹងសេចក្តីសម្រេចនេះគណៈកម្មការប្រជាជនឃុំឬសង្កាត់ត្រូវបញ្ជូនសំណុំរឿងទៅតុលាការប្រជាជនក្នុងរយៈពេល5ថ្ងៃយ៉ាងយូរគិតពីថ្ងៃទទួលបណ្ដឹងទាស់ដើម្បីសម្រេចមាត្រា18តុលាការប្រជាជនត្រូវសម្រេចសេចក្តីពីបណ្ដឹងទាស់ក្នុងរយៈពេល7ថ្ងៃយ៉ាងយូរគិតពីថ្ងៃបានទទួលសំណុំរឿងសាលក្រមរបស់តុលាការប្រជាជនមិនអាចប្តឹងតវ៉ាបានឡើយទោះបីសាលក្រមនោះជាសាលក្រមកំបាំងមុខក៏ដោយមាត្រា19បើតុលាការប្រជាជនបដិសេធដឹងទាស់ចោលអនាគតប្តីប្រពន្ធអាចរៀបអាពាហ៍ពិពាហ៍បានបើតុលាការប្រជាជនចាត់ទុកបណ្ដឹងទាស់នោះជាត្រឹមត្រូវមន្ត្រីអត្រានុកូលដ្ឋានត្រូវបញ្ឈប់មិនឲ្យរៀបអាពាហ៍ពិពាហ៍មាត្រា20នៅពេលដែលដឹងថាបុរសឬនារីជាអសមត្ថជនឬមានប្រការណាមួយដែលច្បាប់ហាមឃាត់ដូចមានចែងក្នុងមាត្រា16មន្ត្រីអត្រានុកូលដ្ឋានមានសិទ្ធិជំទាស់មិនឲ្យរៀបអាពាហ៍ពិពាហ៍ដោយធ្វើរបាយការណ៍ពីបណ្ដឹងទាស់នេះជូនទៅតុលាការប្រជាជនក្នុងរយៈពេល2ថ្ងៃយ៉ាងយូរដើម្បីសម្រេចតុលាការប្រជាជនត្រូវសម្រេចសេចក្តីតាមបទបញ្ញត្តិដែលមានចែងក្នុងមាត្រា18និង10ខាងលើ